្នាឲ្យបានស្គាល់គេហើយដូចមានវត្តមានគេក្រុមកម្មវិធីដល់សញ្ញាសួរអារម្មណ៍លែងសួរវិញគេជា VIP ម្នាក់នាងខ្លាយជីស្មងស្មងរហូតដល់ស្លាប់ហើយ
ចំណងរិទ្ធបាប្រឹងរិទ្ធគឺដាច់មិនខានត្រូវជាយូរទៀតតែតើបស្រាស្ទើរលែងហ៊ានចង់បានក្រុមញាងទៀងអងគុំតាមដានគេពេនោមឈឺខ្លួនឯងទេពេបានដឹងរឿងគេថ្មីចឹងរឿង password ក៏ដល់ដឹងហើយគឺឈឺនឹងបើឃើញឆាតទាំងអងចប់ហើយដែលបាត់បង់គឺគេpassword ក៏ដល់ដឹងហើយគឺឈឺនឹងបើឃើញឆាតទាំងអងចប់ហើយដែលបាត់បង់គឺគេថ្ងៃស្អែកពេញមិនទីដែលបងត្រូវតែ
សំរេចបែកពីស្រីថ្ងៃនេះប្រពន្ធចង់ឲ្យអូនបានត្រៀមហឫទ័យទុកមុនទូអូនរឹងមាំក៏ត្រូវលែងធន់នៅចុងចង្រៃពីមុនក្នុងចិត្តមិនដឹងគួររំលឹកពីពេញមួយណាឲ្យបងចាំក្នុងចិត្តហើយលោកកុំមិនមើលស្នេហ៍នៅកិនអូនដូចមុនមិនប្រាស្គីគុំតែនឹងថាជាបងមើលស្នេហ៍ព្រោះបែរដូចទៅពេលនេះតទៅគ្មានរូបគុំស្នេហ៍សាងឡើងចាប់ដើមពីចំណុចសូន្យហើយបាញ់ចប់ទៅវិញក៏សត្រឹមសូន្យចំណាយបងរីករាយឈឺចាប់គឺជាអូនធ្លាក់លើអូនតែម្នាក់បើសិនអើយចង់ដឹងរកកុំហងបើអូនខំចង់ឲ្យបងបាញ់ជាងត្រង់ណាទៅស្រឡាញ់ត្រង់ណាទៅជាជាងនោះពីនាងគ្មានខំណាញ់បាយឬកាន់ថារូបអូនមិនចេះយំទៅបងខំប្រអារម្មណ៍បីចៃកុំណត់យកបងខាងដៃ
អប្រៃក្បត់អូកត់ថាបងភាក្តីមិនស្មានបងអប្រៃក្បត់ចិត្តអូដេកលាយមើលមិនឃើញទង្វើគ្រប់យ៉ាងខ្ញុំធ្វើរួចតែស្រឡាញ់អើយតើបងទឹកចិត្តបែរតបស្នងជាតឹងភ្នែកមកវិញមុននឹងចាក់ចិញ្ចួឆ្លើយផងថ្លៃមិនស្រលាញ់ប្តឹងមិនប្រាប់ពីដំបងព្រោះពីដំបងធ្វើដូចមានចិត្តធ្វើអីឬសប្បាយពេលដែលឃើញស្រីយំបងមិនចង់ស្អប់មនុស្សដែរខ្ញុំស្រឡាញ់ចង់ខំមនុស្សដែរខ្ញុំតែនឹកតែខ្ញុំធ្វើមិនបានព្រោះចិត្តខ្ញុំវងវេលេសើផ្លូវអារម្មណ៍ខ្ញុំនឹងពេលនេះឃើញច្បាស់គេមិនហួរហើយខត់ខ្លាំងនឹងឈឺចាប់នឹងស្រលាញ់គេតែម្នាក់អើយខំតែអើយទៅមិនរួចទេស្អប់មនុស្សដែរខ្ញុំស្រឡាញ់ចង់ខំមនុស្សដែរខ្ញុំតែនឹកតែខ្ញុំធ្វើមិនបានព្រោះចិត្តខ្ញុំវងវេលេសើផ្លូវអារម្មណ៍ខ្ញុំនឹងពេលនេះឃើញច្បាស់គេមិនហួរហើយខត់ខ្លាំងនឹងឈឺចាប់នឹងស្រឡាញ់គេតែម្នាក់អើយខំតែអើយអមនុស្សដែរខ្ញុំស្រឡាញ់ចង់ខំមនុស្សដែរខ្ញុំតែនឹកតែខ្ញុំធ្វើមិនបានព្រោះចិត្តខ្ញុំវងវេលេសើផ្លូវអារម្មណ៍ខ្ញុំនឹងពេលនេះឃើញច្បាស់គេមិនហួរហើយខត់ខ្លាំងនឹងឈឺចាប់នឹងស្រឡាញ់គេតែម្នាក់អើយខំតែអើយ Yeah.
ប់នឹងស្រឡាញ់គេតែម្នាក់អើយខំតែអើយទៅមិនរួចទេThank you.